ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីសម្រាប់វីដេអូនេះដែរខ្ញុំនឹងបង្ហាញបងប្អូនអំពីគន្លឹះនៃការបន្ថែមចំនួនបេះដូងឬក៏ reaction ទៅលើវីដេអូ TikTok សម្រាប់បងប្អូនដែលចង់ឲ្យវីដេអូ TikTok របស់បងប្អូនមានចំនួនបេះដូងច្រើនបងប្អូនអាចធ្វើតាមវីដេអូនេះបានហើយសម្រាប់ការធ្វើនឹងដែរគឺអត់ពិបាកទេបងប្អូនគឺយើងគ្រាន់តែត្រូវការ link វីដេអូ TikTok ណាមួយរបស់បងប្អូនយកមកផាននៅក្នុង website គឺជាការស្រេចហើយសម្រាប់ការធ្វើនឹងដែរគឺបងប្អូនអត់ចាំបាច់ភ័យបារម្ភថាពេលដែលបងប្អូនបានធ្វើការបញ្ជាទិញលើសេវាកម្មណាមួយហើយអត់ទទួលបានលទ្ធផលទេបងប្អូនគ្រប់សេវាកម្មទាំងអស់ហ្នឹងគឺសុទ្ធតែទទួលបានលទ្ធផលទាំងអស់ណាបងប្អូនហើយសម្រាប់ការធ្វើនឹងដែរគឺខ្ញុំធ្វើនៅក្នុង website ខ្មែរ SMM អញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងចូលមកធ្វើទាំងអស់គ្នាតែម្ដងជាដំបូងបងប្អូនអាចចូលទៅក្នុង account TikTok របស់បងប្អូនដើម្បីធ្វើការ copy link ជាមុនសិនដើម្បីអាចធ្វើការ copy link បានគឺបងប្អូនធ្វើការជ្រើសរើសវីដេអូណាមួយដែលបងប្អូនចង់ធ្វើការដាក់ចំនួនបេះដូងបងប្អូនឧទាហរណ៍ថាសម្រាប់ខ្ញុំគឺខ្ញុំធ្វើការជ្រើសរើសវីដេអូមួយនេះបងប្អូនចុចលើសញ្ញាព្រួយនេះមកហើយបន្តមកទៅបងប្អូនចុចនៅលើពាក្យ copy link បន្ទាប់ពីធ្វើការ copy link បានហើយបងប្អូនអាចធ្វើការចេញពីក្នុង account TikTok របស់បងប្អូនសិនមកដើម្បីចូលទៅក្នុង website វិញម្ដងសម្រាប់របៀបនៃការចូលទៅក្នុង website នឹងដែរគឺអត់ពិបាកទេបងប្អូនគឺយើងគ្រាន់តែចូលតាមរយៈ browser ណាមួយដែលបងប្អូនមានបើសិនជាបងប្អូនមាន Safari បងប្អូនក៏អាចចូលតាមរយៈ Safari ហើយបើសិនជាបងប្អូនមាន Chrome បងប្អូនក៏អាចចូលតាមរយៈ Chrome ហើយមួយទៀតបងប្អូនក៏អាចចូលតាមរយៈ Google បានដូចគ្នាណាបងប្អូនបើសម្រាប់ខ្ញុំគឺខ្ញុំចូលតាមរយៈ Google ណាបងប្អូនបន្ទាប់មកទៀតបងប្អូនគ្រាន់តែ search ពាក្យថាខ្មែរ SMMអូខេបងប្អូនចុចសញ្ញា search នៅខាងក្រោមនេះមកហើយនៅខាងលើនេះដែរគឺជា link ចូលទៅក្នុង website របស់យើងបងប្អូនអញ្ចឹងបងប្អូនធ្វើការចុចទៅតាម link នឹងមកដើម្បីចូលទៅក្នុង website របស់យើងផ្ទាល់តែម្ដងសម្រាប់ website របស់យើងគឺមានទម្រង់បែបនេះបងប្អូនសម្រាប់បងប្អូនដែលបានធ្វើការចុះឈ្មោះចូលទៅក្នុង website ហើយនៅពេលដែលបងប្អូនចុចទៅតាម link មុននឹងចេញជាផ្ទាំង website បែបនេះមកឲ្យបងប្អូនប៉ុន្តែសម្រាប់បងប្អូនដែលអត់ទាន់បានចុះឈ្មោះចូលទៅក្នុង website ទេបងប្អូនក៏អាចធ្វើការចុះឈ្មោះចូលទៅក្នុង website ដើម្បីអាចប្រើប្រាស់សេវាកម្មដែលមាននៅខាងក្នុង website នេះបានណាបងប្អូនសម្រាប់ link អំពីរបៀបចុះឈ្មោះនិងរបៀបដាក់លុយចូលទៅក្នុង website ខ្ញុំនឹងដាក់ link ជូនបងប្អូននៅខាងក្រោមវីដេអូនេះតែម្ដងនៅក្នុង website នេះដែរគឺយើងមានសេវាកម្មជាច្រើនដែលបងប្អូនអាចធ្វើការជ្រើសរើសប្រើប្រាស់បានទៅតាមតម្រូវការរបស់បងប្អូនផ្ទាល់ប៉ុន្តែសម្រាប់វីដេអូនេះដែរខ្ញុំនឹងបង្ហាញបងប្អូនទាក់ទងជាមួយនឹងសេវាកម្ម TikTok របស់បងប្អូនគឺការបន្ថែមបេះដូងទៅលើវីដេអូ TikTok អញ្ចឹងជាដំបូងបងប្អូនអាចធ្វើការចុចនៅលើ logo TikTok នេះសិនមកបន្ទាប់មកទៀតបងប្អូនអូសមកក្រោមបន្តិចដើម្បីចុចនៅកន្លែង category នេះសម្រាប់នៅត្រង់កន្លែងនេះដែរគឺយើងមានសេវាកម្មជាច្រើនដែលទាក់ទងជាមួយនឹងសេវាកម្ម TikTok របស់បងប្អូនប៉ុន្តែបងប្អូនមើលនៅសេវាកម្ម TikTok Live សម្រាប់ TikTok Live នឹងដែរគឺយើងមានច្រើនជម្រើសឲ្យបងប្អូនជ្រើសរើសគឺយើងមានដូចជា TikTok Live Low Quality TikTok Live 1 minute 10k speed TikTok Live ធម្មតា TikTok Live best working TikTok Live non drop TikTok Live high quality TikTok Live បូកជាមួយនឹង view ហើយនឹងចុងក្រោយហ្នឹងគឺ TikTok Live target អញ្ចឹងសម្រាប់សេវាកម្មទាំងអស់ហ្នឹងដែរបងប្អូនពេញចិត្តនៅសេវាកម្មមួយណាបងប្អូនអាចធ្វើការជ្រើសរើសនៅសេវាកម្មមួយហ្នឹងបានបើសម្រាប់ខ្ញុំគឺខ្ញុំនឹងជ្រើសរើសសេវាកម្មដែលនៅខាងលើនេះបងប្អូនគឺ TikTok Live 1 minute 10k speed ចំណុចបន្តមកទៀតបងប្អូនមកនៅកន្លែង service សម្រាប់កន្លែង service ហ្នឹងដែរគឺបងប្អូនធ្វើការជ្រើសរើសសេវាកម្មមកតង់ទៀតនៅក្នុងនេះដែរគឺយើងមានសេវាកម្មជាច្រើនដែលបងប្អូនអាចធ្វើការជ្រើសរើសបានទៅតាមតម្រូវការរបស់បងប្អូនផ្ទាល់សម្រាប់សេវាកម្មទាំងអស់ហ្នឹងដែរគឺសុទ្ធតែមានតម្លៃធូរថ្លៃទាំងអស់បងប្អូនគឺអត់ដល់$1ទេបងប្អូននៅក្នុង1000បេះដូងបងប្អូនគឺមានតម្លៃធូរថ្លៃខ្លាំងមែនទែនអញ្ចឹងសម្រាប់បងប្អូនពេញចិត្តនៅសេវាកម្មមួយណាបងប្អូនអាចធ្វើការជ្រើសរើសនៅសេវាកម្មមួយហ្នឹងបានហើយសម្រាប់ខ្ញុំគឺខ្ញុំនឹងធ្វើការជ្រើសរើសសេវាកម្មដែលនៅខាងលើគេនេះបងអស់គឺសេវាកម្មដែលមាន ID កូដ10កូដ270 TikTok Live low quality profile នេះបងប្អូនសម្រាប់សេវាកម្មនេះដែរគឺបងប្អូនរងចាំរយៈពេល24នាទីបន្ទាប់ពីបងប្អូនបានធ្វើការចុច submit ហើយនោះនឹងលទ្ធផលឲ្យបងប្អូនចំណុចបន្ទាប់មកទៀតបងប្អូនមកនៅកន្លែងប្រអប់ link សម្រាប់ប្រអប់ link នឹងដែរគឺខ្ញុំនឹងធ្វើការផាស link ដែលខ្ញុំបាន copy ពីដើមវីដេអូមកបងប្អូនសម្រាប់បងប្អូនដែលអត់ទាន់បានធ្វើការ copy link ទេបងប្អូនក៏អាចចូលទៅក្នុង account TikTok របស់បងប្អូនហើយបន្ទាប់មកទៀតបងប្អូនជ្រើសរើសវីដេអូណាមួយដែលបងប្អូនចង់ធ្វើការដាក់បេះដូងឬក៏ live បន្ទាប់មកទៀតបងប្អូនធ្វើការ copy link ដើម្បីយកមកផាសនៅក្នុង website នេះវិញណាបងប្អូនសម្រាប់របៀបនៃការផាស link នឹងដែរគឺអត់ពិបាកទេបងប្អូនគឺយើងគ្រាន់តែសង្កត់ទៅលើប្រអប់ link និងលោតអក្សរផាសមកឲ្យបងប្អូនចឹងបងប្អូនចុចទៅលើអក្សរផាសហ្នឹងទៅគឺបងប្អូនអាចផាស link នឹងបានហើយបន្ទាប់មកទៀតបងប្អូនមកនៅកន្លែង quantity សម្រាប់កន្លែងហ្នឹងដែរគឺបងប្អូនធ្វើការដាក់ចំនួន like ឬក៏ចំនួនបេះដូងដែលបងប្អូនចង់បាននៅត្រង់កន្លែងហ្នឹងដែរគឺបងប្អូនអាចធ្វើការដាក់បានចាប់ពី5 like ឬក៏បេះដូងរហូតទៅដល់2លានបេះដូងឬក៏2លាន like បងប្អូនអញ្ចឹងនៅចន្លោះតួលេខហ្នឹងដែរបងប្អូនចង់ដាក់ប៉ុន្មានក៏បានដែរអាស្រ័យទៅលើតម្រូវការរបស់បងប្អូនផ្ទាល់តែបងប្អូនត្រូវចាំថាបងប្អូនអាចដាក់តិចបំផុតគឺត្រឹម5 like ហើយនឹងច្រើនបំផុតគឺត្រឹម2លានណាបងប្អូនហើយសម្រាប់ខ្ញុំធ្វើវីដេអូបង្ហាញបងប្អូនអញ្ចឹងគឺខ្ញុំមិនដាក់ច្រើនទេបងប្អូនគឺខ្ញុំដាក់ត្រឹមតែ5បេះដូងទេបងប្អូនបន្ទាប់ពីបងប្អូនបានដាក់នៅចំនួនដែលបងប្អូនចង់បានអស់ហើយបងប្អូនគ្រាន់តែពិនិត្យមើលនៅកន្លែងឆាតសម្រាប់កន្លែងហ្នឹងដែរគឺវានឹងធ្វើការគិតលុយស្រាប់ៗឲ្យបងប្អូនតែម្ដងថានៅពេលដែលបងប្អូនដាក់ចំនួនប៉ុណ្ណេះតើបងប្អូននឹងត្រូវចំណាយលុយអស់ប៉ុន្មានណាបងប្អូនហើយសម្រាប់កន្លែងឆាតហ្នឹងដែរគឺវាអត់នៅថេរដដែលទេបងប្អូនគឺវានឹងមានការប្រែប្រួលអាស្រ័យទៅលើចំនួនបេះដូងដែលបងប្អូនបានដាក់នៅខាងលើឧទាហរណ៍ថាបងប្អូនដាក់ចំនួនលើសពី5បងប្អូនដាក់20 30 1k 2k អញ្ចឹងនៅកន្លែងឆាតហ្នឹងដែរគឺវានឹងប្រែប្រួលទៅតាមហ្នឹងបងប្អូនបន្ទាប់ពីបងប្អូនបានដាក់នៅចំនួនដែលបងប្អូនចង់បានអស់ហើយបងប្អូនគ្រាន់តែពិនិត្យមើលម្ដងទៀតនៅសេវាកម្មដែលបងប្អូនបានជ្រើសរើសនៅខាងលើបងប្អូនពិនិត្យមើលនៅកន្លែង category service link quantity ថាត្រឹមត្រូវអស់ហើយឬនៅបើសិនជាចំណុចទាំងអស់ហ្នឹងត្រឹមត្រូវអស់ហើយបងប្អូនអាច
ធ្វើការចុចនៅលើពាក្យ submit នេះបានបន្ទាប់ពីបងប្អូនបានធ្វើការចុច submit ហើយនៅនឹងលុតជីវិកាយប័ត្របែបនេះមកបងប្អូនគឺមានន័យថាការបញ្ជាទិញរបស់បងប្អូនគឺត្រូវបានទទួលយកសម្រាប់សេវាកម្មនេះដែរគឺបងប្អូនរងចាំរយៈពេល24នាទីបន្ទាប់ពីបងប្អូនបានធ្វើការចុច submit ហើយនោះនឹងដឹងលទ្ធផលឲ្យបងប្អូនប៉ុន្តែនៅក្នុងកំឡុងពេលរងចាំនឹងដែរគឺខ្ញុំអត់តម្រូវបងប្អូននៅក្នុង website នឹងទេគឺបងប្អូនអាចធ្វើការ clear website ចេញបានហើយសម្រាប់វីដេអូអំពីគន្លឹះនៃការដាក់ like ឬក៏បេះដូងទៅក្នុងវីដេអូ TikTok ក៏បញ្ចប់តែត្រឹមហ្នឹងសម្រាប់បងប្អូនដែលអត់ទាន់នៅត្រង់ចំណុចណាទេបងប្អូនក៏អាចត្រឡប់ទៅមើលវីដេអូពីដើមមកវិញបានណាបងប្អូនហើយក៏សូមអធិស្ឋានបងប្អូនទាំងអស់គ្នាចំពោះពាក្យសម្ដីលើសលួសឬក៏មិនសមរម្យនៅត្រង់ចំណុចណាឬក៏សម្លេងរំខានណាមួយសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយ